បាទសូមស្វាគមន៍បងប្អូនទាំងគ្នាថ្ងៃថ្មីស្វាគមន៍មកកាន់ Channel How to Photoshop Training បាទវិធីសាស្ត្រមួយនេះខ្ញុំគិតថាបងប្អូនងាយស្រួលធ្វើទេចំពោះការដាក់រូបនៅលើផ្ទៃមុខរបស់មនុស្សណាម្នាក់បាទដូចជាអត់មានអីពិបាកទេនេះគាត់និយាយមានរូបទង់ជាតិមួយមកនឹងមានរូបមនុស្សមួយទៅយើងនឹងអាចធ្វើបានអូខេឥឡូវចាប់ដើមធ្វើជាដំបូងខ្ញុំ select យកខាងលើនេះខ្ញុំ select លើរូបអូខេ select លើរូបមើលមកតោះមកខ្ញុំ control J មាន copy អ្វីដែលខ្ញុំ select នេះតោះមកខ្ញុំអត់ឲ្យទង់ J ហ្នឹងវាប៉ះទៅលើនៅក្នុងសាច់ភ្នែកទេធម្មតាយើងលាបមុខលាបអីក៏មិនឲ្យប៉ះចូលក្នុងភ្នែកដែរអញ្ចឹងយើងកាត់lạiភ្នែកហ្នឹងចេញនេះខ្ញុំបិទ background ក្រោយអញ្ចឹងវានៅសល់អ្វីដែលខ្ញុំ control J មិញវា copy ហ្នឹងអញ្ចឹងយើងធ្វើការ copy រូបភ្នែកហ្នឹងចេញចុច Alt បដាច់នេះជាវិធីងាយស្រួលនៃការយើង design លេងពេលខ្លះយើងអុកសុកយើងចង់កែមុខមាត់យើងលេងអញ្ចឹងណាអូខេយើងចុច Control Enter តោះមកខ្ញុំលុបតែលុបយើងឃើញវាត្រឹមពេកហ្នឹងណាអញ្ចឹងប្រហែលជាមិនសូវស្អាតអញ្ចឹងខ្ញុំចូលនេះវិញពីចូលនេះដើម្បីយើង click ស្ដាំយក filter គឺយើងដាក់លេខវាធ្វើលេខ2ទៅលេខ5លេខ10អីហ្នឹងវាកាន់តែសាច់ខ្លាំងជាងហ្នឹងតែយកធ្វើលេខ2បានកុំឲ្យវាសាច់ពេកទៅយើងលុបចោលទៅឃើញទេវាភាសាជាមុនមើលទៅដូចវាអត់ឃើញស្នាមមុខកបិតកាត់អីចឹងណាអូខេហើយយើងបើក background មកវិញខ្ញុំឲ្យចេញភ្នែក background មកទាំងអស់តោះមកខ្ញុំយករូបទង់ជ័យទង់ជាតិមួយនេះខ្ញុំអូខេខ្ញុំមករួមបន្តិចបន្តមកខ្ញុំធ្វើវាឲ្យរៀងស៊ីនឹងសាច់មុខដល់ហើយមិនមែនត្រង់ដូច្នេះយើងអាចធ្វើវាកោងជាងមុនបន្តិចគឺចូល sphere នេះគឺជាការកោងវាឃើញទេកោងខ្លាំងអូខេមកគឺវាកោងតាមទៅមុខរបស់យើងយើងចុច Control T យើងរួមវាតូចបន្តិចអូខេដូច្នេះតបមកខ្ញុំបន្ថយ capacity វាសល់ប៉ុណ្ណេះទៅតបមកខ្ញុំដូរនេះដាក់ color burnអូខេនេះ color burn ចុចខ្ញុំឡើងវិញបន្ទាប់មកខ្ញុំថយនេះវិញចឹងទៅខ្ញុំធ្វើការលុបអត់ទេគឺខ្ញុំដាក់ click ស្ដាំដើម្បីឲ្យវាចូលក្នុងសាច់មុខនេះគឺទង់ជ័យវានៅក្នុងរង្វង់សាច់មុខនេះទេតែសាច់មុខនេះគឺអត់មានភ្នែកទេអញ្ចឹងវាចូលទៅមានន័យថាវាឃើញភ្នែកចេញវិញហើយ clip មកអូខេបងយល់អូខេនេះគឺធ្វើបែបនេះឯងសាញ់លើជ្រូកអើឡាបាទធ្វើជ្រូកទេអូនរហេណាអុយនេះពីអាចចលបានបងប្អូនចង់សេរីទៅខាងណាក៏បានដែរឬមិនចេះមកចំហៀងមកដូចនេះយ៉ាងណាក៏វាមិនអត់ដោយចូលក្នុងសាច់ភ្នែកដែរដោយសាររូបនេះគឺខ្ញុំកាត់ភ្នែកចោលហើយអញ្ចឹងរូបទង់ជ័យនេះគឺវា
miên là không ở vậy đẹp tây mục này miên để chẳng đẹp tây mục này cứ ọt miên cứ việc chật lọ chẳng miên là lục này chào tới chẳng tung cháy vía nơi không sai như này sai thằng ngọt tá ọt trên những block này thế block này ní cứ block này nhập background ngang cầu như thế chỉ mới trong 2 già nó cháu cái nhé phần này cho nên luôn đây cứ chiaรูป background đây okไม่ใช่ไอ้จำบองโฟนไอ้บางทีบางรวมรูปนี้ดักตุ้ยหรือดักทมกับบ้านใส่เจ็ดแต่ปัจจุบันนี้ยังไงเธอจังยี่ท่ายังไงดีไซน์เลยไอ้ยืดไอ้จังนะบ้านดีขึ้นเนี่ยนี่หลายบางโฟนเสร็จโอเคดักปูนี่มือตีในการดาวรูปตีตั้งคือสำคัญบ่มพอดตีตั้งไปคล้ายอย่างดาเตอร์รูปเอาไว้สะอาดต้องแต่ตีตั้งแต่ยังดาเตอร์มือเตอร์เวียอาจความโกงภายในเนี่ยดาเตอร์ไปคล้ายเวียสะอาดแต่ยังอย่างนั้นโอเคแล้วโดยมาตีห้อนี่วีเฮียดาวจีได้สร้างรูปโดยยมสลัดรูปมันนี้วีเมียนดาวจีดาวไอ้ยังยมไอ้รูปมันนี้ตรงกับจียมจอในรูปนี้ถ้ายังโจว่าอาซาอันจะว่าตรัมนะตรัมวิลลบเตอร์วิขบดมีอาซายังบริมายังจุดดังกีบนี้ในจุดอาซอพีนี้บริบรูมาโอเคฉันยังลบรูปมันนี่ยังลบตรัมกับจีไปเนี่ยโอเคจะมาขึ้นบัตรในอันนี้คือบัตรกระจีอะไรเนี่ยดูสิไอ้โอเคนี่ฮะอีกการรูปตัดเด็กก้อนเลยรูปหมุกมันเลยส่งเอาก้นส่งกันไป subscribe แล้วไปดูบ้านจะไม่ต้องคำถามเอาก้นจุบให้ละกลาย